បទពិសោធន៍ខ្ញុំធៀបធ្វើការតាក់ទងទៅនឹងជំងឺកាឈួតអញ្ចឹងគឺពេលខ្លះសត្វចិញ្ចឹមរបស់គាត់ឬក៏សត្វតាមផ្លូវខំហើយគឺគាត់មិនបានទៅស្វែងរកចាក់បាក់សាំងជំងឺកាឈួតទេគាត់គ្រាន់តែស្វែងរកឱសថបរាណមួយចំនួនសាមញ្ញយើងនៅតាមផ្ទះយើងអញ្ចឹងគាត់យកបាយកកបុកជាមួយនឹងត្រួយកន្ទួតយកមកបិទលើតបៅជួនណាគាត់យកម្ទេសយើងហ្នឹងមកបុកលាបលើតបៅអាហ្នឹងជាការខុសរបស់គាត់ពេលដែលសត្វខំហ្នឹងគឺយើងអនុវត្តនៅធានការដូចខាងក្រោមទី1គឺយើងត្រូវតែលាងទឹកជាមួយនឹងទឹកសាប៊ូហ្នឹងគឺឲ្យបានពី10ទៅ15នាទីអញ្ចឹងអាទឹកហ្នឹងគឺយើងបង្ហូរបាទបង្ហូរហើយយើងយកសាប៊ូដុំឬក៏ទឹកសាប៊ូលាបទៅមុខរបស់យើងហ្នឹងគេគិតថាមានរោគជំងឺឆ្កែឈួតហ្នឹងគឺសបករបស់វាគឺវាខ្លាញ់បាទដល់សាប៊ូយើងមានជាតិបាអញ្ចឹងកាលណាយើងយកទឹកជាមួយទឹកសាប៊ូលាបទៅប៉ះលើអាមេរោគហ្នឹងវាអាចវាងាប់បាទអានឹងជាចំណុចល្អហើយទី2នោះគឺយើងយកបេតាឌីនមកជូតសម្អាតទៅលើអាមុខរបួសហ្នឹងបន្ទាប់មកទៀតគឺគាត់ត្រូវតែទៅកន្លែងចាក់ប្រសាំងការពារជំងឺឆ្កែឈួតអញ្ចឹងគឺយើងមានវិជ្ជាមណ្ឌលចាក់ប្រសាំងជំងឺឆ្កែឈួតមានអាចមានតាមសេវាឯកជនមួយចំនួនដែលគាត់មានកន្លែងចាក់ប្រសាំងដែរពួកសេវាឯកជនក៏មានការអនុញ្ញាតពីក្រសួងសុខាភិបាលដែរគឺធម្មតាគឺកន្លែងចាក់គឺគេមើលឲ្យបានមុខរបួសរបស់គាត់មិនសັດខំនឹងរៀបមិនឯមិនគាត់ចាក់បាក់សាំងហើយគាត់ចាក់អ៊ីមូណូក្លូប្លីនការពារមួយទៀតបើអត់ចាក់ទេគឺគាត់ប្រឈមនឹងកើតជំងឺឆ្កែឈួតដូចខ្ញុំបាននិយាយអញ្ចឹងឆ្កែពេលដែលខំយើងពេលខ្លះចេញអត់ចេញឈួតទេពេលខ្លះចេញឈួតបើចេញឈួតយើងអាចដឹងយើងភ័យណាយើងអាចទៅចាក់ប៉ុន្តែអាវ័យដែលចោតធន់បំផុតគឺឆ្កែហ្នឹងគឺវាអត់ទាន់ចេញរោគសញ្ញាទេប៉ុន្តែឆ្កែហ្នឹងមានមេរោគនៅក្នុងកពីងទឹកងាត់របស់វាហើយពេលដែលខំរបស់យើងគឺវាឆ្លងមកយើងយើងកើតជំងឺឆ្កែឈួតបើសិនជាយើងអត់បានតែចាក់សាំងទេទុយទៅវិញយើងដឹងហើយយើងអត់ចាក់យើងត្រឹមតែស្វែងយកអសុខបរានមួយចំនួនដែលយើងយកមកបុកមកលាបមកបិទតបៅពួកឯងហ្នឹងអាហ្នឹងគួរត្រាតាក់ទងនឹងការចាក់សាំងរបស់យើងគឺបើយើងទៅកាន់តែលឿនកាន់តែល្អប្រសិទ្ធភាពខ្ពស់បំផុតបាន 100% តែម្ដងបើអាចក្រោម3ថ្ងៃល្អប៉ុន្តែសួរថារយៈពេលទៅមុខទៀតអាហ្នឹងយើងមិនដែរបានន័យថាវាអត់ហួសពេលទេយើងមានលទ្ធភាពក្នុងការទៅចាក់ទៀតបើសិនជានៅផ្លូវឆ្ងាយឬក៏ជាប់អីអីអញ្ចឹងយើងមិនបានមកចាក់ភ្លាមទេយើងអាចមកចាក់ក្រោយបានប៉ុន្តែវាមិនបានល្អបំផុតទេបាទសិទ្ធិភាពគឺទៅតាមរយៈពេលរបស់យើងកន្លងមកតាមការសង្កេតក៏ដូចជាការស្វែងយល់ឆ្លងកាត់តាមការសិក្សាខ្លះខ្លះយើងឃើញថាចំណេះដឹងតកតងជំងឺឆ្កែឈួតមិនទាន់បានជ្រាបទៅដល់ប្រជាជនឲ្យបានទូលំទូលាយនៅឡើយទេព័ត៌មានមួយចំនួនសំខាន់សំខាន់អ្នកខ្លះក៏មិនទាន់បានដឹងថាការបង្ការជំងឺឆ្កែឈួតដោយចាក់ថ្នាំបង្ការក្រោយមានរបួសដោយមង្គលនិស្សិតមាននៅក្នុងប្រទេសយើងហើយអញ្ចឹងនៅពេលដែលគាត់មានរបួសយ៉ាងណាគាត់អត់ដឹងគាត់អត់បានទៅរកការចាក់ថ្នាំបង្ការជំងឺឆ្កែឈួតក្រោយសត្វខំឬក្រោយរងរបួសនោះទេមួយទៀតការថែទាំរបួសនៅមានការប្រើប្រាស់វិធីបុរាណដូចជាប្រើប្រាស់សាវកពេញពីងឬក៏វិធីណាផ្សេងទៀតដែលជាវិធីសាស្ត្របុរាណប្រើប្រាស់វិធីបុរាណហ្នឹងធ្វើឲ្យមេរោគដែលនៅជាប់នឹងរបួសទាំងមេរោគជំងឺឆ្កែឈួតទាំងមេរោគបាក់តេរីផ្សេងផ្សេងបង្កឲ្យរបួសហ្នឹងកាន់តែវិវត្តទៅមិនល្អចំណុចមួយទៀតខ្ញុំចង់ជម្រាបដែរអ្នកខ្លះគាត់យល់ថាការចាក់ថ្នាំបង្ការជំងឺឆ្កែឈួតក្រោយសត្វខំហ្នឹងចាក់តែមួយលើកគឺគ្រប់គ្រាន់ហើយប៉ុន្តែជាការត្រឹមត្រូវគឺត្រូវចាក់ចាប់ពី3លើកអាចទៅដល់5លើកទៅតាមវិធីសាស្ត្រចាក់ថ្នាំបង្ការក្រោយមានរបួសហ្នឹងបាទអញ្ចឹងត្រូវតែស្ដាប់និងគោរពតាមការណែនាំរបស់គ្រូពេទ្យដែលគាត់ទៅជួបគ្រូពេទ្យណែនាំថាត្រូវចាក់3ដងឬចាក់4ដង5ដងចំណុចមួយទៀតការចាក់ថ្នាំបង្ការជំងឺឆ្កែឈួតក្រោយសត្វខំហ្នឹងមានទាំងវិធីចាក់សារស្បែកនិងវិធីចាក់សាច់ដុំអញ្ចឹងយើងសង្កេតឃើញថាមានការនៅសង្ស័យនៅឡើយថាតើវិធីមួយណាមានប្រសិទ្ធភាពជាងវិធីមួយណាខ្ញុំសូមជម្រាបថាវិធីទាំងពីរទាំងចាក់សារស្បែកនិងចាក់សាច់ដុំគឺមានប្រសិទ្ធភាពស្មើគ្នា
សូមចងចាំថាជំងឺឆ្កែឆ្កួតអាចបង្ការបាន 100% ប្រសិនបើជនរងគ្រោះបានមកទទួលយកតាមបង្ការឲ្យបានត្រឹមត្រូវនិងទាន់ពេលវេលាជាសារចុងក្រោយខ្ញុំសូមលើកទឹកចិត្តឲ្យជនរងគ្រោះទាំងអស់ដែលមានរបួសស្នាមបង្កឡើងដោយសត្វសូមប្រញាប់រស់រានស្វែងរកសេវាបង្ការជំងឺឆ្កែឆ្កួតនេះឲ្យបានត្រឹមត្រូវនិងទាន់ពេលវេលាបាទសូមអរគុណThank you.